បាទនេះគឺ smart projector របស់យើងបាទអញ្ចឹងរបៀបភ្ជាប់យើងធ្វើការបើកមកយើងធ្វើការបើកបានប៉ុណ្ណេះមកអឺយើងមានឌុយមួយដើម្បីដោតភ្លើងហើយនឹងមាន tele មួយហើយឌុយនេះគឺនេះតានេះយើងដោតចូលរុននេះមកចូលនេះតបមកយើងយកឌុយយើងនេះយើងដោតចូលព្រីដោតចូលព្រីតបមកយើងធ្វើកុងចុចកុងតាក់នេះបើកចុចមួយមកវានឹងធ្វើការបើកនេះយើងធ្វើការបង្ហាញបាទចឹងតិចទៀតបានវាដំណើរការហើយយើងប្រើ tele នេះបាទចឹងវិធីប្រើ Smart Projector ហ្នឹងគឺងាយស្រួលទេដូចតែ Smart TV តែម្ដងចឹងនេះ Smart របស់យើងគឺដំណើរការហើយបាទអញ្ចឹងបើសិនបងចង់បានធំបងអាចសេរីអា projector ហ្នឹងឲ្យវាខិតមកក្រោយមកវាអាចធំតាមអ្វីដែលយើងចង់បានណានេះយើងរុញទៅមុខវាអាចតូចទៅតាមអ្វីដែលយើងសេរីចង់បានហ្នឹងបាទហើយមួយទៀតវិធីប្រើអឺបងអាចចូលទៅនេះយើងមានភ្ជាប់ Wi-Fi ហើយនឹងអឺ Bluetooth បាទអញ្ចឹងបងអាចភ្ជាប់ Bluetooth ទៅកាន់ speaker អីក៏បានប៉ុន្តែជាក់ស្ដែងអានេះ speaker គឺវាលឺស្រាប់ហើយបាទអញ្ចឹងរបៀបយើងចូលទៅ connect Wi-Fi បងគ្រាន់ចូល setting មកអានេះដោយសារខ្ញុំភ្ជាប់ហើយដូចយើងភ្ជាប់ទូរស័ព្ទអីចឹងអញ្ចឹងយើងអាចអឺចូលទៅក្នុង YouTube ហើយយើងចាក់មើលបានបាទចាំមើលតិចទៀតវានឹងចេញនេះ YouTube បាទនេះចុះដោយសារខ្ញុំ log account ខ្ញុំចូលខ្ញុំចុចតែម្ដងបាទនេះអញ្ចឹងយើងអាចចាក់ចម្រៀងឬក៏មើលរឿងអីតាមនឹងជាក់ស្ដែងបាទអញ្ចឹងឧទាហរណ៍ខ្ញុំ